ស្វាគមន៍ការមកកាន់ Channel ចែកចម្លែកចំណេះដឹងរបស់យើងកាលពីសប្តាហ៍មុនយើងបានសិក្សារួចមកហើយអំពីទស្សនវិជ្ជាជាអ្វីនិងប្រវត្តិរបស់ទស្សនវិជ្ជារាប់ទាំងសម័យបុរាណរហូតមកដល់សម័យបច្ចុប្បន្នតទៅនេះយើងសូមលើកយកនៅទ្រឹស្ដីទស្សនវិជ្ជារបស់កម្ពុជាទស្សនវិទូលើលោកដើម្បីមកអានជូនប្រិយមិត្តអ្នកស្ដាប់របស់យើងជាបន្តទៅទៀតដោយចាប់ផ្ដើមឡើងដំបូងនេះគឺសូមលើកយកនៅទស្សនវិជ្ជារបស់ព្រះសម្មាសម្ពុទ្ធតើព្រះសម្មាសម្ពុទ្ធជានរណាឈ្មោះរបស់ទ្រង់ឈ្មោះដើមគឺសិទ្ធត្ថៈឬសុទ្ធៈទ្រង់ប្រសូតនៅឆ្នាំ563មុនគ្រិស្តសករាជទីកន្លែងកំណើតគឺលំពិនីប្រទេសឥណ្ឌាបច្ចុប្បន្នប្រទេសនេប៉ាល់បិតារបស់ទ្រង់ឈ្មោះសុទ្ធោទនៈនិងមេដារបស់ទ្រង់ឈ្មោះមាយាទេវីព្រះជន្ម16ព្រះវស្សារៀបអភិសេកជាមួយព្រះនាងពុម្ពាយសោធរាព្រះជន្ម29ព្រះវស្សាលះបង់រាជសម្បត្តិរួចចេញសាងភ្នោះទុក្ករកិរិយាអស់រយៈពេល6ព្រះវស្សាព្រះជន្ម45ព្រះវស្សាបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធសម្ដែងធម៌អស់រយៈពេល45ព្រះវស្សាស្នាដៃល្បីល្បាញបំផុតគឺគម្ពីរបត្រៃបិដកចងក្រងដោយសាវកគោលដៅធំបំផុតនៃជីវិតដើម្បីទៅដល់ព្រះនិព្វានភាពល្បីល្បាញទ្រឹស្ដីកម្មផលនិងសាសនាបែបមនុស្សនិយមព្រះជន្ម80ព្រះវស្សាចូលព្រះនិព្វានព្រះពុទ្ធគឺជាកម្ពុជាទស្សនវិទូនៅក្នុងសម័យដែលពិភពលោកទាំងមូលឲ្យតម្លៃលើសាសនានិងទេវកថានៅក្នុងប្រទេសក្រិកទស្សនវិទូពីតាហ្គើគឺជាអ្នកស្វែងរកហេតុផលដើម្បីពន្យល់អំពីចក្រវាឡចំណែកនៅប្រទេសចិនទស្សនវិទូឡាវជើនិងខុងជើបង្រៀនទ្រឹស្ដីសិលធម៌តាមបែបមនុស្សនិយមដែលមានលក្ខណៈផ្ទុយទៅនឹងសិលធម៌របស់សាសនាព្រាហ្មណ៍សាសនាគឺជាសាសនាដែលយកអតិទេពនិងគម្ពីរត្រៃវាទជាធំប៉ុន្តែព្រះពុទ្ធគឺជាទស្សនវិទូដំបូងគេបំផុតដែលប្រើប្រាស់ហេតុផលបែបទស្សនវិជ្ជាដើម្បីប្រឆាំងនឹងការប្រកាន់វណ្ណៈរបស់ព្រាហ្មណ៍សាសនាព្រះពុទ្ធប្រើប្រាស់ហេតុផលមនុស្សនិយមដើម្បីស្វែងរកពីបញ្ហាពិភពលោកនិងដំណោះស្រាយពោពេញទៅដោយហេតុផលពុទ្ធសាសនាមានលក្ខណៈជាទស្សនវិជ្ជាច្រើនជាងមានលក្ខណៈជាសាសនានៅក្នុងទ្រឹស្ដីព្រះពុទ្ធសិលធម៌ត្រូវបានព្រះពុទ្ធកំណត់ថាជារបស់មានតម្លៃប្រសើរជាងគេបំផុតនិងជាគុណធម៌ដ៏ប្រសើរបំផុតមនុស្សទាំងអស់ចាំបាច់ត្រូវមានសិលធម៌មុននឹងធ្វើអ្វីៗគ្រប់យ៉ាងព្រោះរាល់ចំណេះដឹងទាំងអស់ដែលគ្មានសិលធម៌តែងតែមានសេចក្តីវិនាសអន្តរាយដល់មនុស្សជាតិអ្នកដែលចាំបាច់ត្រូវមានសិលធម៌មុនគេបំផុតនោះគឺអ្នកដឹកនាំប្រទេសព្រះពុទ្ធជឿថាពិភពលោកបានសុខព្រោះព្រះពុទ្ធជឿថាពិភពលោកនេះបានសុខឬបានទុក្ខគឺអាស្រ័យដោយសារសិលធម៌នៃអ្នកដឹកនាំប្រទេសនីមួយៗសិលធម៌ឬធម៌ត្រូវបានព្រះពុទ្ធឲ្យតម្លៃស្មើនឹងផែនដីហើយចំណេះដឹងផ្សេងទៀតចាត់ទុកដូចជាពូជនៃរុក្ខជាតិព្រះពុទ្ធសម្ដែងចក្រវត្តធម៌ប្រតិបត្តិដើម្បីក្លាយជាស្ដេចចក្រពត្តិសម្រាប់ស្ដេចដូច្នេះថាអ្នកដឹកនាំក៏បីអាស្រ័យនៅធម៌តែម្យ៉ាងធ្វើសក្ការៈចំពោះធម៌គោរពធម៌រាប់អានធម៌បូជាធម៌កោតក្រែងធម៌យកធម៌ជាទង់ជ័យយកធម៌ជាស្ពានយកធម៌ជាអធិបតីសិល5គឺជាសិលធម៌អន្តរជាតិសម្រាប់មនុស្សទាំងអស់លើលោក1ហាមសម្រាប់មនុស្សនិងសត្វមានជីវិត2ហាមលួចទ្រព្យសម្បត្តិអ្នកដទៃ3ហាមប្រព្រឹត្តខុសជាមួយប្រពន្ធកូនអ្នកដទៃ4ហាមកុហកអ្នកដទៃ5ហាមបរិភោគគ្រឿងស្រវឹងទ្រឹស្ដី7យ៉ាងធ្វើឲ្យប្រទេសជាតិរឹងមាំជាទូទៅមនុស្សយល់ថាទ្រឹស្ដីប្រពុតផ្ដោតសំខាន់លើសន្តិភាពសិលធម៌ប៉ុន្តែមនុស្សភាគច្រើនមិនបានដឹងអំពីទ្រឹស្ដីរបស់ប្រពុតសម្រាប់ដឹកនាំប្រទេសជាតិនោះឡើយប្រទេសជាតិរឹងមាំប្រសិនបើអ្នកដឹកនាំប្រទេសយកសុទ្ធយុទ្ធសាស្ត្រ7យ៉ាងទៅអនុវត្តក្នុងការដឹកនាំដែលក្នុងព្រះពុទ្ធសាសនាត្រូវបានគេស្គាល់ថាអបរិហានិយមធម៌នាំឲ្យរីកចម្រើនយុទ្ធសាស្ត្រទាំង7យ៉ាងនេះរួមមាន 1.
អ្នកដឹកនាំនិងមន្ត្រីក្រមអាវ៉ាត់ត្រូវមានការប្រជុំគ្នាជារឿយៗអំពីកិច្ចការប្រទេសជាតិ 2. អ្នកដឹកនាំត្រូវចេះបែងចែកការប្រជុំកិច្ចការសំខាន់ៗជាសម្ងាត់និងចេះលុបការប្រជុំក្នុងករណីចាំបាច់ 3. អ្នកដឹកនាំមិនត្រូវអនុវត្តច្បាប់ណាផ្ទុយទៅនឹងច្បាប់រដ្ឋធម្មនុញ្ញនិងគោរពតាមទំនៀមទម្លាប់ដឹកនាំជំនាន់មុន 4. អ្នកដឹកនាំប្រទេសគប្បីគោរពអ្នកជំនាន់មុនដើម្បីទទួលបានបទពិសោធន៍ដឹកនាំនិងគោរពអ្នកដឹកនាំវ័យចាស់ជាងខ្លួន 5. អ្នកដឹកនាំមិនគប្បីទៅប៉ះពាល់ភរិយាអ្នកដទៃមនុស្សស្រីដែលមានអ្នកថែរក្សានិងមិនរៀបការជាមួយមនុស្សស្រីដែលមិនស្រឡាញ់ខ្លួន 6. អ្នកដឹកនាំគប្បីគោរពទីសក្ការៈវីរបុរសជំនាន់មុននិងមិនគប្បីប៉ះពាល់ដល់ទីកន្លែងសក្ការៈផ្សេងៗទៀតនៅក្នុងប្រទេសរបស់ខ្លួនឡើយ អ្នកដឹកនាំគប្បីត្រេកអរនឹងអ្នកចេះដឹងនៅក្បែរខ្លួនថែរក្សាអ្នកចេះដឹងឲ្យនៅក្នុងប្រទេសរបស់ខ្លួននិងចេះតាក់ទាញអ្នកចេះដឹងឲ្យមករស់នៅក្នុងប្រទេសរបស់ខ្លួនចំនួនតែងនាំមកនៅសេចក្តីអន្តរាយនៅក្នុងទិសដីព្រះពុទ្ធចំនួនត្រូវបានចាត់ទុកជារឿងគួរឲ្យជៀសវាងគួរឲ្យបានកាន់តែច្រើនកាន់តែល្អព្រោះសេចក្តីសុខក្នុងចំនួនមិនមែនជាសេចក្តីសុខពិតប្រាកដនោះទេអ្នកឈ្នះរមែងមានពៀមានសត្រូវច្រើនតាមព្យាបាលតបវិញចំណែកអ្នកចាញ់រមែងដេកជាទុកវិនិច្ឆ័យទ្របកិត្តិយសមានទោសទណ្ឌជាដើមប្រសិនបើមនុស្សមានចំនួនពួកគេនឹងស្វែងរកទីពឹងរៀងៗខ្លួនតាមរយៈអ្នកដឹកនាំចៅក្រមសេដ្ឋីអ្នករាជការប៉ូលីសទាហានជាដើមមនុស្សដែលស្វែងរកទីពឹងនោះនឹងបាត់បង់ទ្រព្យហើយខាតពេលវេលាយោងតាមទិសដីព្រះពុទ្ធក្នុងទីណាវិវាទកើតឡើងក្នុងពួកមនុស្សទាំងឡាយនោះរមែងស្ទុះស្ទាទៅពឹងចៅក្រមអ្នកកាត់ក្តីបន្ទាប់មកចៅក្រមនឹងខ្លាចជាអ្នកដឹកនាំមនុស្សទាំងនោះរមែងសាបសូន្យចាកទ្រព្យរបស់ខ្លួនក្នុងទីនោះឃ្លាំងព្រះរាជារមែងចម្រើនក៏យ៉ាងនោះដែរជាស្ដែងក្នុងប្រតិបត្តិភាគទី59ទំព័រទី78បញ្ជាក់យ៉ាងច្បាស់អំពីការកាត់ក្តីរបស់ចៅក្រមយ៉ាងដូចនេះថាមនាលភេអ្នកត្រាច់ទៅតាមឆ្នេរអ្នកត្រូវបានកន្ទុយភេដែលត្រាច់ទៅក្នុងទឹកជ្រៅត្រូវបានក្បាលដំជាកណ្ដាលក្រៅអំពីចំណែកពីរនេះត្រូវបានយើងអ្នកស្ថិតនៅក្នុងតំណែងជំនះក្តីបើយោងតាមករណីនេះជាការពិតណាស់ការវិនិច្ឆ័យទ្រព្យនិងការលំអៀងពិតជាមានក្នុងការកាត់ក្តីភាពអយុត្តិធម៌កើតឡើងមកពីសេចក្តីស្អប់សេចក្តីល្ងងសេចក្តីភ័យខ្លាចសេចក្តីស្រឡាញ់គោលការណ៍សេដ្ឋកិច្ចរបស់ព្រះពុទ្ធសេដ្ឋកិច្ចគឺជារបស់ដ៏មានតម្លៃសម្រាប់ការរស់នៅប្រចាំថ្ងៃព្រោះគ្មានមនុស្សណាម្នាក់អាចរស់នៅបានស្រួលដោយពុំមានសេដ្ឋកិច្ចនោះឡើយព្រះពុទ្ធសម្ដែងអំពីសេចក្តីសុខ4យ៉ាងរបស់គ្រហស្ថដែលឆ្លុះបញ្ចាំងពីតម្លៃសេដ្ឋកិច្ចដែលពុំអាចប្រកែកបានសេចក្តីសុខ4យ៉ាងនោះគឺ1សេចក្តីសុខកើតមកពីការមានទ្រព្យសម្បត្តិ 2សេចក្តីសុខកើតមកពីការចេះចាយវាយឬប្រើប្រាស់ទ្រព្យសម្បត្តិឲ្យត្រឹមត្រូវ 3សេចក្តីសុខកើតមកពីការមិនជំពាក់បំណុលគេ 4សេចក្តីសុខកើតមកពីការងារប្រឆាចទោសយោងតាមទិសដីព្រះពុទ្ធដើម្បីថែរក្សាទ្រព្យឲ្យបានគង់វង្សមនុស្សម្នាក់ៗត្រូវប្រតិបត្តិធម៌4យ៉ាង 1ចេះស្វែងរករបស់ដែលបាត់ 2ចេះជួសជុលរបស់ដែលខូច 3បរិភោគល្មមប្រមាណ 4មិនតែងតាំងបុរសឬស្ត្រីជាអ្នកទ្រុះសិលជាធំក្នុងផ្ទះដើម្បីឲ្យមានទ្រព្យប្រយោជន៍ប្រាក់ចំណូលនោះគួរត្រូវបានបែងចែកជា4ផ្នែកសម្រាប់ចាយវាយ2ផ្នែកនៃប្រាក់ចំណូលត្រូវប្រើប្រាស់សម្រាប់ការចាយវាយប្រចាំថ្ងៃមួយចំណែកទៀតសម្រាប់យកទៅតបស្នងសងគុណមេដាបេដាដែលបានចិញ្ចឹមបីបាច់ថែរក្សាខ្លួននៅក្នុងបរិសូតបានបង្ហាញថាអ្នកណាមានទ្រព្យសម្បត្តិស្ដុកស្ដម្ភប៉ុន្តែមិនចិញ្ចឹមមេដាបេដាដែលមានវ័យចាស់ជរាជននោះដល់នៅវិស្ដីវិនាសអន្តរាយជាក់ជាមិនខានចំណែកអ្នកណាចិញ្ចឹមមេដាបេដានឹងនាំឲ្យមានក្តីសុខចម្រើនមួយផ្នែកទៀតនៃចំណូលត្រូវនៅសម័យបុរាណត្រូវបានយកទៅកប់ក្នុងដីសម្រាប់ការពារហានិភ័យផ្សេងៗដែលអាចនឹងកើតដល់ខ្លួន
ប៉ុន្តែក្នុងន័យបច្ចុប្បន្នតសម្បត្តិមួយផ្នែកនេះគួរយកទៅទុកក្នុងធនាគារឬក៏យកទៅទិញសេវាធានារ៉ាប់រងជាដើមសេដ្ឋកិច្ចព្រះពុទ្ធសាសនាមានលក្ខណៈសមធម៌និងសិលធម៌និយមជាងទ្រឹស្ដីសេដ្ឋកិច្ចនៅក្នុងអាណាចក្រព្រោះទ្រឹស្ដីសេដ្ឋកិច្ចពុទ្ធសាសនាមិនបានព្រានប្រដៅអ្នកជំនួញឲ្យគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួននោះឡើយព្រោះការរកទ្រព្យនិងការប្រើប្រាស់ទ្រព្យតែងប្រកបដោយធម៌មុខរបរក្នុងពុទ្ធសាសនាសម្រាប់គ្រហស្ថពិតជាមានសារៈសំខាន់ណាស់ដើម្បីចិញ្ចឹមជីវិតដោយសេចក្តីថ្លៃថ្នូរស្របទៅតាមពុទ្ធភិសិទ្ធថាខ្លួនទីពឹងខ្លួនអ្វីត្បិតតែការឲ្យទានពិតជាមូលដ្ឋានគឺដ៏ធំបំផុតក្នុងពុទ្ធសាសនាប៉ុន្តែព្រះពុទ្ធមិនដែលបានជំរុញឲ្យបុគ្គលណាមួយនៅក្នុងលោកនេះរស់នៅដោយពឹងផ្អែកនិងសុំទានដូចស្មោមយចកឡើយដើម្បីឲ្យទានបានមនុស្សម្នាក់ត្រូវមានប្រាក់ចំណូលប្រចាំថ្ងៃដូចនេះព្រះពុទ្ធមិនបានជំទាស់ទៅនឹងការធ្វើជំនួញរបស់គ្រហស្ថឡើយព្រះពុទ្ធមិនបានកំណត់មុខរបរណាមួយថាល្អថាប្រសើរថាគួរដើម្បីចិញ្ចឹមជីវិតឡើយផ្ទុយពីអ្នកវិភាគសេដ្ឋកិច្ចសង្គមដែលតែងតែផ្ដល់អនុសាសន៍យ៉ាងច្រើនសម្រាប់ការជ្រើសរើសមុខរបរដ៏ត្រឹមត្រូវមួយហេតុដែលព្រះពុទ្ធមិនបានផ្ដល់មុខរបរណាមួយថាគួរបែបនេះដោយសារតែទ្រឹស្ដីរបស់ព្រះអង្គមិនមែនបង្កើតមកសម្រាប់តែអនុវត្តក្នុងសង្គមណាមួយឬសម័យកាលណាមួយឡើយពោលគឺបង្កើតដើម្បីពិភពលោកទាំងមូលនិងសម័យកាលនិងគ្រប់សម័យកាលតម្លៃនៃព្រះពុទ្ធសាសនានឹងតេចុះប្រសិនបើព្រះអង្គកំណត់មុខរបរណាមួយថាប្រសើរព្រោះជំនួយនឹងមានការវិវត្តទៅតាមសម័យកាលនិងបរិបទនយោបាយហេតុដូចនេះបុគ្គលនីមួយៗអាចប្រកបមុខរបរណាមួយក៏បានទៅតាមចំណង់ចំណូលចិត្តរៀងខ្លួនដោយផ្អែកតាមទស្សនវិជ្ជាសង្គមជាក់ស្ដែងប៉ុន្តែការធ្វើជំនួញនោះត្រូវជៀសវាងមុខរបរ5ប្រការទី1ការជួញដូរមនុស្សដើម្បីរកប្រាក់ចំណេញឬដើម្បីគោលបំណងណាមួយទី2ការជួញដូរគ្រឿងសាស្ត្រាវុធទាំងឡាយណាដែលមានគោលដៅដើម្បីប្រហារជីវិតមនុស្សនិងសត្វឲ្យវិនាសអន្តរាយដូចជាការជួញដូរកាំភ្លើងក្របបែកយន្តហោះចម្បាំងស្នាព្រួញជាដើម3ការជួញដូរសត្វទាំងឡាយដែលកំពុងមានជីវិតដើម្បីចំណេញប្រាក់ឬដើម្បីផលប្រយោជន៍ណាមួយការជួញដូរទឹកស្រវឹងមានសូរ៉ានិងមេវ័យជាដើមដែលជាហេតុនាំឲ្យបាត់បង់ស្មារតីរបស់មនុស្សមានការសម្លាប់យកសាច់ជាដើម5ការជួញដូរថ្នាំពិសេសដើម្បីសម្លាប់មនុស្សនិងសត្វទោះបីជាថ្នាំសម្លាប់ធ្វើកសិកម្មក៏ដោយឲ្យតែដើម្បីសម្លាប់សត្វមានជីវិតគឺសុទ្ធតែស្ថិតក្នុងជំនឿខុសទាំងអស់មិត្តអាក្រក់4ប្រភេទ1មិត្តអាត្មានិយមមានន័យថាការយកខ្លួនឯងជាធំយកខ្លួនជាចម្បងគិតដល់ខ្លួនមុនទោះបីជាទង្វើនោះធ្វើទៅហើយប៉ះពាល់ដល់អ្នកដទៃខុសសិលធម៌ខុសច្បាប់យ៉ាងណាក៏ដោយបុគ្គលនោះនៅតែធ្វើទៀតដើម្បីឲ្យបានសម្រេចប្រយោជន៍ផ្ទាល់ខ្លួនឈ្មោះថាអាត្មានិយមយ៉ាងណាមិញមិត្តអាត្មានិយមក៏ដូចគ្នាដែរឲ្យតែខ្លួនគេបានប្រយោជន៍បានក្តីសុខទោះបីមិត្តណានឹងជួបទុក្ខលំបាកយ៉ាងណាឈឺចាប់ដោយសារទង្វើខ្លួនប៉ុណ្ណាក៏បុគ្គលនោះធ្វើដែរដើម្បីស្គាល់លក្ខណៈរបស់មិត្តអាត្មានិយមព្រះពុទ្ធប្រាប់វិធី4យ៉ាង1មិត្តគិតយកតែប្រយោជន៍ខ្លួនមិត្តដែលឲ្យរបស់តិចតែចង់បានមកវិញច្រើនមិត្តនោះមិនជួយធ្វើកិច្ចការរបស់អ្នកទេលុះត្រាតែតច្រកទៅមកជួយធ្វើកិច្ចការរបស់អ្នកដើម្បីឲ្យអ្នកជួយតវិញមិត្តនោះសេពគប់អ្នកមិនចេញមកពីចិត្តស្មោះមិនចេញមកពីមនោសញ្ចេតនាមិនចេញមកពីចរិតស្រដៀងនឹងអ្នកប៉ុន្តែមិត្តនោះសេពគប់អ្នកព្រោះតែហេតុសម្លឹងឃើញទ្រព្យរបស់អ្នកយុះរបស់អ្នកភាពល្បីល្បាញរបស់អ្នកជាដើមបាបមិត្តជាមិត្តចូលចិត្តផឹកតែសូរ៉ានិងមេរយៈ2ជាមិត្តចូលចិត្តដើរលេងពេលយប់កណ្ដាលយប់ដាច់យប់3ជាមិត្តចូលចិត្តមើលល្ខោនភាពយន្តមហោស្រព4ជាមិត្តចូលចិត្តលេងល្បែងភ្នាល់ល្បែងស៊ីសង3មិត្តល្អតែសម្ដីមិត្តល្អតែសម្ដីគឺជាមិត្តដែលចូលចិត្តនិយាយពាក្យល្អចំពោះមុខអ្នកប៉ុន្តែនិយាយមិនល្អពីអ្នកចំពោះមុខអ្នកដទៃក្នុងន័យនេះវាមិនមែនមានន័យថាមិត្តត្រូវតែសរសើរអ្នកនិយាយល្អពីអ្នកគ្រប់រឿងនោះឡើយប៉ុន្តែក្នុងន័យនេះសំដៅយក
ការនិយាយចំណុចណាមួយចំពោះមុខអ្នកថាល្អប៉ុន្តែពេលមិត្តនោះទៅនិយាយចំណុចនោះដដែលចំពោះអ្នកដទៃបែរជាថារឿងនោះមិនល្អទៅវិញមិត្តល្អតែសម្ដីមានលក្ខណៈសម្គាល់4យ៉ាងមិត្តនោះចូលចិត្តនិយាយជួយអ្នកនៅពេលដែលអ្នកបានសម្រេចកិច្ចការនោះរួចហើយបុគ្គលខ្លះពេលអ្នកកំពុងត្រូវការជំនួយមិនដែលរកឃើញគេនោះទេលុះអ្នកធ្វើកិច្ចការចប់ទៅគេមកដល់ហើយនិយាយចូលចិត្តនិយាយថាបើខ្ញុំមកទាន់ខ្ញុំនឹងជួយហើយចាំមើលលើកក្រោយខ្ញុំនឹងជួយអ្នកចាំលើកក្រោយខ្ញុំនឹងឲ្យអ្នកខ្ចីប្រាក់2មិត្តនោះចូលចិត្តនិយាយចំពោះរឿងអនាគតចូលចិត្តនិយាយថាប្រសិនបើអ្នកមានរឿងអ្វីត្រូវការមានអាសន្នអ្វីកើតឡើងខ្ញុំនឹងជួយអ្នកខ្ញុំនឹងលះបង់ពេលវេលាខ្ញុំទៅជួយអ្នកខ្ញុំនឹងលះបង់ទ្រព្យរបស់ខ្ញុំដើម្បីជួយអ្នកមិត្តនោះចូលចិត្តជួយអ្នកដោយរបស់សំណល់ដោយរបស់មិនមានតម្លៃរបស់ណាដែលគេឈប់ប្រើប្រាស់របស់ណាដែលលែងមានតម្លៃសម្រាប់គេទើបគេឲ្យអ្នកមិត្តនោះនឹងមិនឲ្យអ្នកខ្ចីរបស់មានតម្លៃពេលណាអ្នកត្រូវការរបស់នោះមិត្តនោះនឹងមិនឲ្យអ្នកដោយយកលេសថារបស់នោះបាត់ហើយរបស់នោះលក់បាត់ហើយរបស់នោះគេខ្ចីបាត់ហើយ4មិត្តហៃអើមិត្តហៃអើមានន័យថាមិត្តគ្មានគោលចំហច្បាស់លាស់គ្មានគោលការណ៍រស់នៅច្រើនតែគិតអ្វីធ្វើអ្វីតាមតែទំនឹងចិត្តរបស់ខ្លួនតាមតែប្រយោជន៍របស់ខ្លួនចំពោះមិត្តហៃអើពាក្យថាមិត្តសម្រាប់រូបគេមានន័យថាដើម្បីប្រយោជន៍មិត្តហៃអើត្រូវបានប្រពុតសម្គាល់ដោយហេតុ4យ៉ាង1បើអ្នកធ្វើអាក្រក់មិត្តហៃអើក៏យល់ព្រមឲ្យអ្នកធ្វើអាក្រក់បើអ្នកធ្វើល្អមិត្តហៃអើក៏យល់ព្រមឲ្យអ្នកធ្វើល្អនៅចំពោះមុខអ្នកមិត្តហៃអើសរសើរគុណរបស់អ្នកនៅក្រោយខ្នងអ្នកមិត្តហៃអើលើកទោសរបស់អ្នក